ចាបងឥឡូវខ្ញុំមកប្រាប់ពីរបៀបឆុងតែខ្ញីអង្ករលីងអញ្ចឹងរបៀបឆុងនៃរបស់តែខ្ញីអង្ករលីងគឺយើងត្រូវឆុងជាមួយនឹងតែខ្ញីអង្ករលីងយើងគឺមួយស្លាបព្រាបាយជាមួយនឹងទឹក1លីត្រកន្លះបើបងប្អូនមានកាស៊ីវរក្សាកម្ដៅទឹក1លីត្រកន្លះដូចប្រភេទរបស់ខ្ញុំនេះវាមានគូតខាងក្រោមរក្សាកម្ដៅបើបងប្អូនមានកាស៊ីវបែបនេះគឺយើងដាក់មួយស្លាបព្រាបាយចូលក្នុងទឹក1លីត្រកន្លះនេះហើយយើងដាក់វានៅលើភ្លើងរហូតកម្ដៅវារហូតអញ្ចឹងទៅពេលដែលយើងចង់ញ៉ាំទឹកគឺយើងញ៉ាំបានភ្លាមភ្លាមគឺទឹកយើងក្ដៅរហូតតែបើសម្រាប់បងប្អូនដែលគាត់ធ្វើការឬមួយគាត់រកស៊ីរវល់អត់មានពេលដាក់ទឹកកាស៊ីវរក្សាកម្ដៅហ្នឹងទេគាត់អាចប្រើប្រភេទកំប៉ុងទឹកក្ដៅដូចខ្ញុំចេះបានណាអានេះកំប៉ុងទឹកក្ដៅនេះគឺចំណុះទឹកវា1លីត្រកន្លះគឺមួយកំប៉ុងហ្នឹង1លីត្រកន្លះយើងដាក់តាមខ្លួនយើងញ៉ាំបានគ្រប់កន្លែងដែលយើងធ្វើការអញ្ចឹងអញ្ចឹងសម្រាប់បងប្អូនដែលគាត់អត់មានកាស៊ីវរក្សាកម្ដៅគាត់ប្រើប្រភេទជាកំប៉ុងអញ្ចឹងសម្រាប់តែខ្ញីអង្ករលីងយើងគឺត្រូវឆុងនៅក្នុងកំប៉ុងទឹកក្ដៅរក្សាកម្ដៅដើម្បីឲ្យទឹកអង្ករយើងនេះអង្ករដែលយើងលីងហើយជាមួយនឹងខ្ញីហ្នឹងនៅពេលដែលយើងត្រាំជាមួយនឹងទឹកក្ដៅនៅក្នុងកំប៉ុងទឹកក្ដៅគឺទឹកយើងវានៅក្ដៅអញ្ចឹងវាធ្វើឲ្យអង្ករយើងហ្នឹងវារីកពេលដែលវារីកទៅវាចេញជាតិអង្ករហ្នឹងវាយើងញ៉ាំទៅគឺមានអារម្មណ៍ថាដូចយើងញ៉ាំទឹកអង្ករជាមួយនឹងទឹកបបរអញ្ចឹងអញ្ចឹងវាធ្វើឲ្យយើងអត់ឃ្លានអាហារអញ្ចឹងយើងតម្រូវឲ្យបងប្អូនហ្នឹងឆុងនៅក្នុងដាក់ក្នុងកំប៉ុងទឹកក្ដៅបែបដូចនេះណានេះកំប៉ុងទឹកក្ដៅនេះវាមានសន្ទះនេះដើម្បីត្រង់កុំឲ្យវាដោយការអញ្ចឹងបើសិនជាបងប្អូនត្រូវឆុងបងមានកំប៉ុងទឹកក្ដៅនៅផ្ទះដូចជាប្រភេទពួកពីដើមដែលយើងដាក់នៅក្នុងផ្ទះមានកម្របចាក់ញ៉ាំបានអាប្រភេទចាក់ពីដើមយើងអាចប្រើប្រភេទនោះក៏បានឲ្យតែរក្សាកម្ដៅបានយូរអញ្ចឹងក្នុងកំប៉ុងទឹកក្ដៅនេះចំណុះទឹកវាគឺ1លីត្រកន្លះអញ្ចឹងខ្ញុំប្រើតែខ្ញីអង្គលីងយើងនេះគឺមួយស្លាបព្រាបាយដាក់ចូលនៅក្នុងកំប៉ុងហ្នឹងណាអញ្ចឹងបងប្អូនដាក់មួយស្លាបព្រាបាយនេះចូលមួយស្លាបព្រាបាយនេះគឺវាមានអង្គមួយស្លាបព្រាហើយខ្ញីវាល្មមដែលយើងអាចឆុងជាមួយនឹងទឹក1លីត្រកន្លះអញ្ចឹងបើសិនជាសួរថាមួយស្លាបព្រាហ្នឹងបងប្អូនដាក់ទឹក1លីត្រកន្លះហើយបងប្អូនញ៉ាំប៉ះពាល់កាពះអត់គឺខ្ញុំនិយាយថាអត់ប៉ះពាល់កាពះទេបើបងប្អូនមានជំងឺកាពះពោះវៀនញ៉ាំហើយជួយព្យាបាលកាពះពោះវៀនដោយទឹកក្ដៅបងប្អូនអញ្ចឹងយើងដាក់មួយស្លាបព្រាបាយនេះចូលទៅក្នុងកំប៉ុងទឹកក្ដៅយើងចេះមកយើងមួអានេះឲ្យសម្រាប់តែខ្ចីអង្គលីងនេះយើងលីងស្ងួតយើងអត់ចាំបាច់ដាក់វាទុកនៅក្នុងទូទឹកកកអីគឺយើងដាក់កំប៉ុងអញ្ចឹងទៅដាក់នៅចិត្តគ្នាអញ្ចឹងណាអញ្ចឹងក្នុងអង្គលីងយើងមកស្លាបព្រាបាយយើងដាក់ទឹកនេះទឹកនេះយើងដាំពុះហើយអញ្ចឹងយើងចាក់វាចូលទៅចំនួន1លីត្រកន្លះហ្នឹង សម្រាប់កំប៉ុងទឹកក្ដៅនេះគឺចំណុះទឹកនេះ1លីត្រកន្លះប្រភេទពួកកាស៊ីវរក្សាកម្ដៅនេះក៏1លីត្រកន្លះអញ្ចឹងខ្ញុំចាក់ចូលមកគឺវាល្មមនៅក្នុងកំប៉ុងទឹកក្ដៅហ្នឹងអញ្ចឹងយើងដាក់សន្ទះនេះដើម្បីកុំឲ្យវាដោយកាក់ឬមួយដោយខ្ញីមកតាមបើសិនជាយើងមានកំប៉ុងបែបហ្នឹងគឺវាងាយស្រួលអញ្ចឹងអញ្ចឹងយើងអាចដាក់ប៉ុណ្្នឹងហើយយើងមូលកម្របទុកទៅអញ្ចឹងវាត្រាំនៅក្នុងទឹកក្ដៅនេះរយៈពេលប្រហែលជា10នាទីឯងបងប្អូនអាចចាប់ផ្ដើមចាក់បានញ៉ាំហើយនៅពេលដែលយើងញ៉ាំយើងចាក់ម្ដងតែមួយកែវឯងយើងចាក់ម្ដងមួយកែវទឹកនេះបងប្អូនមួយកែវហ្នឹងយើងញ៉ាំទៅផ្លុំហត់ក្ដៅក្ដៅទៅនៅពេលដែលយើងចាំមួយកែវហ្នឹងអស់ហើយមួយផ្លែដូចជាកន្លះម៉ោងឬ1ម៉ោងយើងឃ្លានទឹកទៀតយើងចាក់មួយកែវទៀតអញ្ចឹងយើងតាមនៅក្នុងកំប៉ុងទឹកក្ដៅនេះរហូតទៅអញ្ចឹងអង្ករយើងវាចាប់ផ្ដើមរីកចេញជាតិទឹកអង្ករហ្នឹងណាយើងញ៉ាំទៅវាធ្វើយើងអត់ឃ្លាននេះហើយខ្ញីវាជួយទៅដុតរំលាយខ្លាញ់ក្បាលពោះយើងហើយយើងស្រកបែបធម្មជាតិគឺយើងត្រូវញ៉ាំជាមួយទឹកអង្ករនេះជាប្រចាំថ្ងៃហើយអ្វីដែលធ្វើឲ្យបងប្អូនស្រកគឺទឹកក្ដៅហ្នឹងជាមួយនឹងខ្ញីហើយនឹងអង្ករហើយរបស់ដែលបងប្អូនត្រូវតមពេលដែលញ៉ាំតែខ្ញីអង្ករលីងនេះគឺកុំញ៉ាំទឹកកកគ្រឿងកំប៉ុងរបស់ផ្អែមបើសិនជាបងប្អូនធ្វើបានណាខ្ញុំធានាថាគឺស្រកក្បាលពោះខ្លាំងមែនទែនសម្រាប់អ្នកដែលគាត់ក្បាលពោះធំហើយខ្លាញ់សំខាន់គឺការតមជាមួយនឹងការញ៉ាំទឹកក្ដៅរបស់យើងអញ្ចឹងបើសួរថាមកកំប៉ុងហ្នឹងអាចស្រកបានប៉ុន្មានគីឡូគឺខ្ញុំអត់អាចនិយាយថាមកកំប៉ុងស្រកបានប៉ុន្មានគីឡូសំខាន់ទៅលើការព្យាយាមរបស់យើងថាតើយើងអាចញ៉ាំទឹកក្ដៅបានជាប្រចាំថ្ងៃមួយថ្ងៃ1លីត្រកន្លះទៅ3លីត្របើសិនជាបងប្អូនញ៉ាំបានច្រើនញ៉ាំអស់1លីត្រកន្លះហ្នឹងបងប្អូនចាក់កាកវាចោលឆុងម្ដងទៀតទឹក1លីត្រកន្លះទៀតអញ្ចឹងយើងអាចញ៉ាំពី1លីត្រកន្លះទៅ3លីត្រហើយបើបងប្អូនញ៉ាំបានជាប្រចាំថ្ងៃហើយបងប្អូនតមអាចដូចអ្នកកូនខ្ចីគឺស្រកដូចគ្នាដូចខ្ញុំកាលដែលកូនខ្ចីមួយខែគឺខ្ញុំស្រក20គីឡូគឺដោយសារយើងព្យាយាមញ៉ាំជាមួយនឹងព្យាយាមតមអញ្ចឹងបើបងប្អូនចង់ស្រកវាអាស្រ័យលើសុខភាពយើងថាយើងអាចញ៉ាំបានច្រើនអត់ហើយយើងតមបានអត់អញ្ចឹងបើបងប្អូនចង់ស្រកតើបងប្អូនខំញ៉ាំហើយជាមួយនឹងខំតមដែរអញ្ចឹងបានវាមានប្រសិទ្ធភាពអញ្ចឹងមិនមែនខ្ញុំថាតែខ្ចីអង្គលីងនេះចេះតែបកកែចេះតែស្រោយតើតែយើងព្យាយាមញ៉ាំខ្លួនឯងហើយព្យាយាមតមខ្លួនឯងដែរអញ្ចឹងណាបងប្អូន។